បងបាទចាសសូមចូលទៅកាន់ព័ត៌មានទី1ចាសពាក់ព័ន្ធជាមួយនឹងជនជាតិចិនដែលគាត់ចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនៅប្រទេសកម្ពុជាយើងតែម្ដងចាសក្រសួងមហាផ្ទៃជឿជាក់ថានឹងធ្វើឲ្យជនជាតិចិនឈប់យកប្រទេសកម្ពុជាធ្វើជាកន្លែងសម្រាប់ប្រព្រឹត្តបទល្មើសចម្រិតប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនៅព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2017នេះអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានធ្វើការបណ្ដេញជនជាតិចិនចំនួន122នាក់ទៀតហើយក្នុងនោះមានស្រីចំនួន16នាក់ពាក់ព័ន្ធករណីឆបោកតាមប្រព័ន្ធបច្ចេកវិទ្យា VOIP ដែលត្រូវបានបង្ក្រាបកាលពីថ្ងៃទី2ខែសីហាឆ្នាំ2017នៅភូមិក្បាលស្ពានក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទៅកាន់ប្រទេសចិនវិញតាមព្រលានយន្តហោះខេត្តសៀមរាបដោយបានអនុវត្តតាមប្រកាសក្រសួងមហាផ្ទៃចុះកាលពីថ្ងៃទី10ខែសីហាឆ្នាំ2017នឹងបានសហការពីក្រសួងសន្តិសុខសាធារណៈនៃសហការណរដ្ឋប្រជាមានិតចិនយកយន្តហោះចំនួន2គ្រឿងមកទទួលចាស់លោកអុកខៃសិលាប្រធានផ្នែកស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃបានឲ្យដឹងថាបច្ចុប្បន្នសង្កេតឃើញជនអន្តរប្រវេសន៍ជនជាតិចិនដែលមកស្នាក់នៅនិងរកស៊ីក្នុងប្រទេសកម្ពុជាយើងគួរឲ្យកត់សម្គាល់ប៉ុន្តែមានជនជាតិចិនមួយចំនួនបានប្រើប្រាស់ទឹកដីកម្ពុជាជាកន្លែងលួចលាក់សម្រាប់បោកបញ្ឆោតមនុស្សលើពិភពលោកអស់លុយរាប់លានដុល្លារតាមប្រព័ន្ធអ៊ីនធឺណិតលោកបានអះអាងថាបើមានការសហការពីម្ចាស់ផ្ទះនិងអ្នកជិតខាងល្អផ្ដល់ព័ត៌មានដល់សមត្ថកិច្ចខ្ញុំជឿថាយើងនឹងបង្ក្រាបបានហើយពួកវានឹងលែងហ៊ានមកលើទឹកដីកម្ពុជាប្រព្រឹត្តបទល្មើសចាប់ជំរិតតាមប្រព័ន្ធអ៊ីនធឺណិតនោះទៀតលោកអុកខៃសិលាបានបន្ថែមថាជនល្មើសមានល្បិចច្រើនដោយជួនកាលពួកគេជួលផ្ទះនឹងស្នាក់នៅធម្មតាជាមួយគ្រួសារឬមិត្តភ័ក្តិពីរបីនាក់ឬដូចជាបើក្រុមហ៊ុនតែពេលក្រោយៗមកក៏ចេះតែនាំគ្នាចូលទៅនៅច្រើនដែលម្ចាស់ផ្ទះអត់ដឹងនៅសកម្មភាពដែលពួកគេកំពុងធ្វើគួររំលឹកថាចាប់ពីឆ្នាំ2011រហូតមកដល់បច្ចុប្បន្នកម្ពុជាបាននិរទេសជនជាតិចិននិងតៃវ៉ាន់នៅប្រទេសចិនវិញចាស់បាននិរទេសទៅប្រទេសចិនវិញជាង800នាក់ដែលត្រូវបានចាប់ខ្លួនពីបទចាប់ជំរិតនិងឆបោកតាមប្រព័ន្ធទូរគមនាគមន៍ចាស់បាទអរគុណមែនទែនទៅដល់ក្រសួងហាផ្ទៃជាពិសេសលោកអុកខៃសិលាចាប់ប្រធានផ្នែកស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ចាស់ពីក្រសួងហាផ្ទៃកញ្ញារចនាយល់យ៉ាងម៉េចដែរចំពោះជនជាតិចិនទាំងនេះបាទចាឃើញថាជនបរទេសទាំងឡាយដែលមករស់នៅប្រទេសកម្ពុជាយើងកម្ពុជាចាស់សូមស្វាគមន៍នៅបងប្អូនដែលមកប្រុកស៊ីវិនិយោគដើម្បីឲ្យប្រទេសកម្ពុជារីកចម្រើនជាពិសេសនោះគឺការរកការងារធ្វើឲ្យប្រជាជនខ្មែរបានច្រើនប៉ុន្តែយើងមិនស្វាគមន៍នៅរាល់ទង្វើដែលល្មើសនឹងច្បាប់របស់ជនជាតិទាំងឡាយណាមិនថាតែចិនទេចាមិនថាទាំងចិនឬក៏វៀតណាមឬក៏ឡាវបាទយើងអត់ប្រកាន់ទេឲ្យតែជួយមកក្នុងការអភិវឌ្ឍប៉ុន្តែមិនមែនជួយមកបំផ្លាញប្រទេសកម្ពុជាចាបាទពិតជាត្រឹមត្រូវណាស់កញ្ញារចនាឃើញថាសកម្មភាពនេះឃើញថាដូចរូបភាពនេះស្រាប់ឃើញថាខាងបាទក្រសួងមហាផ្ទៃជាពិសេសគឺខាងកិច្ចនយោបាយតប្រេសប្រវេសបាទសំទោសកញ្ញារចនាបាទឃើញថាគាត់បានខិតខំបាទគឺជាពិសេសហ្នឹងគឺតាក់ទងទៅនឹងជនអន្តោប្រវេសខុសច្បាប់តែម្ដងដែលគាត់មករកស៊ីខុសច្បាប់នៅប្រទេសកម្ពុជាហើយអ្វីដែលគួរឲ្យគាត់សម្គាល់នេះគឺឃើញថាពីមុនមកល្បីខាងជនជាតិវៀតណាមចា៎តែឥឡូវនេះអ្វីដែលក៏ក្រៅនោះគឺជនជាតិចិនតែម្ដងដែលគាត់មកម្ដងនោះគឺជាក្រុមមករកស៊ីហើយគឺថាយើងសូមគ្រប់គ្រងចំពោះជនជាតិចិនមួយចំនួនដែលគាត់មករកស៊ីស្របច្បាប់ត្រឹមត្រូវប៉ុន្តែជនជាតិចិនមួយចំនួនបាទគឺគាត់មកហ្នឹងគឺមិនមែនមករកស៊ីស្របច្បាប់ទេគឺគាត់មកជាក្រុមហើយគាត់គិតថាទីតាំងប្រទេសកម្ពុជាជាទីតាំងដ៏មានសុវត្ថិភាពសម្រាប់ពួកគាត់សម្រាប់លួចប្រព្រឹត្តអំពើបទល្មើសចាប់ចម្រិតបាទចាប់ចម្រិតប្រាក់តាមអ៊ីនធឺណិតចម្រិតប្រាក់តាមអ៊ីនធឺណិតកញ្ញារចនាក៏ដូចជាបងប្អូនប្រិមិត្តមួយចំនួនគាត់ក៏បានដឹងដែរគឺរបៀបឆោបបោកតាមអ៊ីនធឺណិតហ្នឹងបាទវាមានគ្រប់វិធីសាស្ត្រអញ្ចឹងគេថាបើតាមកោយដឹងអាវិធីសាស្ត្រចម្រិតតាមអ៊ីនធឺណិតហ្នឹងគឺភិជនជួយរងគ្រោះបាទជួយរងគ្រោះគឺគាត់ចាញ់បោកច្រើនបាទហើយដល់រອບលានដុល្លារដល់ពេលរកចោះរកឡើងគឺទីតាំងប្រទេសកម្ពុជានឹងហើយជាកន្លែងបាទកន្លែងលាក់ខ្លួនស្រ័យរបស់ពួកគាត់បាទកន្លែងលាក់ខ្លួនរបស់ជនជាតិចិនហើយមិនធម្មតាទេឃើញថាចាប់តាំងពីឆ្នាំ2011មករហូតដល់បច្ចុប្បន្នគឺបញ្ជូនទៅប្រទេស
ចិនវិញគឺចំនួនដល់800អ្នកចិត1000អ្នកទៅហើយបាទគឺមិនធម្មតាគឺគាត់មកជាក្រុមក្រុមដូចជាប្រហែលថ្ងៃមុនចឹងកញ្ញារចនាដូចជាថ្ងៃទីប្រហែលនៅក្នុងដើមខែសីហាហ្នឹងគឺគាត់យកខុនដូហ្នឹងជាកន្លែងទីតាំងរបស់គាត់បាទដល់ក្រុមគាត់ហ្នឹងគឺសម្រាប់ធ្វើការហ្នឹងធ្វើការខាងបទល្មើសប្រព្រឹត្តអំពើខុសច្បាប់ចម្រិតទាបប្រាក់បាទចម្រិតប្រាក់តាមអ៊ីនធឺណិតហ្នឹងចាចាប៉ុន្តែលោកស្រីនេះខ្ញុំមានចម្ងល់មួយដែរប្រហែលជាវាជាចម្ងល់របស់ប្រិមិត្តយើងផងដែរដោយសារតែយើងនិយាយថាជួនជាចិនជាអ្នកដែលប្រើវិធីសាស្ត្របច្ចេកវិទ្យានៅបោកទៅលើបណ្ដាញអ៊ីនធឺណិតប៉ុន្តែពេលដែល call មកប្រជាជនខ្មែរយើងភាគច្រើនក៏ជាខ្មែរដូច្នេះសោះបញ្ជាក់ឲ្យឃើញថាខ្មែរយើងក៏ចូលរួមសហការក្នុងការបោកនិងបំផ្លាញប្រទេសកម្ពុជាផ្ទាល់តែម្ដងចា៎បាទប្រកបណាស់កញ្ញារចានេះគឺថាករណីនេះខាងមន្ត្រីតៅវ៉េសគាត់គូស៊ើបអង្កេតបន្តថានៅណាខ្លះពាក់ព័ន្ធព្រួយបើសិនជាគាត់មកទីតាំងទៅតាមការសន្និដ្ឋានគាត់មកនៅទីតាំងកម្ពុជាគាត់គូត្រូវការបណ្ដាញអ្នកចេះភាសាខ្មែរដែរចា៎បាទអញ្ចឹងគឺមានបាទខ្មែរយើងមួយចំនួនគាត់ពាក់ព័ន្ធនៅក្នុងរឿងនេះផងដែរប៉ុន្តែអ្វីដែលខាងសមត្ថកិច្ចគាត់ចាត់ធានការនេះចំណាត់ការទៅលើជនជាតិចិនទាំងអស់ដែលពាក់ព័ន្ធនឹងករណីចម្រិតប្រាក់តាមអ៊ីនធឺណិតនេះគឺត្រូវតែចាប់បញ្ជូនទៅនាយកទេសទៅប្រទេសដើមកណែតវិញចាហើយម្យ៉ាងវិញទៀតបើសិនជាគាត់ចេះតែភាសាខ្មែរប្រហែលជាពិបាកនឹងធ្វើការជាមួយជនជាតិចិនដូច្នេះប្រហែលជាកម្រិតវប្បធម៌បងប្អូនដែលកំពុងតែសហការជាមួយចិនដើម្បីបំផ្លាញដើម្បីចម្រិតទាបប្រាក់ពីប្រទេសកម្ពុជាក៏ដូចជាបណ្ដាប្រទេសមួយចំនួនប្រហែលជាត្រូវការចេះភាសាចិនដែរដើម្បីទំនាក់ទំនងចាបាទឃើញថាករណីនេះគឺអ្វីដែលយើងអបអរសាទរនេះចំពោះមន្ត្រីអគ្គនាយកដ្ឋានអន្តរប្រទេសគាត់ក៏បានអះអាងថានឹងធ្វើឲ្យចិនឈប់យកទីតាំងប្រទេសកម្ពុជាជាកន្លែងចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតបាទហើយយើងសង្ឃឹមបាទសង្ឃឹមមិនមមថាសកម្មភាពទាំងនេះបាទសង្ឃឹមថានឹងមាននឹងបាត់បាទស្ងប់ស្ងាត់ទៅវិញចាយើងរូបនាងខ្ញុំក៏ដូចជា TNM ប្រិមត្តទាំងអស់ក៏តែងតែសង្ឃឹមថាន ឹងលែងមានបញ្ហាទាំងអស់នេះកើតឡើងទៀតហើយយ៉ាងណាមិញក៏សូមមកសំណពរដល់ខាងក្រសួងអន្តរប្រវេសន៍ចាឬមួយក៏សាធារណការសន្តិសុខអីគាត់អាចនឹងចាប់ចំណាត់ការទៅលើក្រមមិនថាតែជនបរទេសទេក៏មានជនជាតិខ្មែរដូចជាបានបង្ហាញដែរក៏មានជនជាតិខ្មែរមួយចំនួនសហការជាមួយនឹងជនបរទេសដើម្បីធ្វើសកម្មភាពទាំងអស់នេះយើងសំណពរឲ្យមានចំណាត់ការទាំងអស់តែម្ដងចាបាទហើយតាមការដឹងពីក្រសួងមហាផ្ទៃគាត់ក៏ថាសូមឲ្យមានការសហការល្អរវាងអ្នកជិតខាងជាប្រវត្តិក៏ដូចជាបាទម្ចាស់ដែលម្ចាស់ទីតាំងជួលហ្នឹងជួលឲ្យជនបរទេសហ្នឹងសូមឲ្យសហការនឹងតាមដានផងដែរចំពោះជនបរទេសព្រួយបើសិនជាមានការសហការពីពួកគាត់ធ្វើឲ្យខាងមន្ត្រីអន្តរប្រវេសន៍បាទគាត់មន្ត្រីជំនាញធ្វើការលឿនបាទធ្វើការលឿននឹងទប់ស្កាត់បានលឿនបាទមកក្រាមបានលឿនផងដែរបាទតកតងនឹងបញ្ហានេះនាងខ្ញុំមានមួយចំណុចទៀតលោកសុនដេសាដែលពេលគាត់ខលមកគឺគាត់ប្រាប់ថាកុំប្រាប់អ្នកណាបាទចាដូច្នេះហើយអ្នកដែលគាត់ត្រូវរង្វាន់ឬមួយក៏ត្រូវបានគេខលមកនឹងអត់ហ៊ានប្រាប់អ្នកជិតខាងទេដូច្នេះហើយបានជាចាញ់បោកគេដោយសារខាងនោះគាត់ប្រាប់ថាកុំទាន់ប្រាប់អ្នកណាបើប្រាប់អ្នកណាទៅលុយដែលឈ្នះរង្វាន់ហ្នឹងចាត់ទុកជាមោឃៈឬមួយក៏ចាត់ទុកជាអាសាបងអញ្ចឹងទៅដូច្នេះហើយគាត់ខ្លាចនឹងរង្វាន់នោះអត់ត្រូវបានមកគាត់ដូច្នេះហើយគាត់ក៏លាក់ព័ត៌មាននោះចិត្តឆឹងអ្នកខ្លះសូម្បីតែប្តីប្រពន្ធក៏អត់ប្រាប់ដែរបាទនេះហើយករណីនេះហើយដែលកើតមានឡើងតែគេកើតមានឡើងចំពោះប្រជាជនខ្មែរយើងមួយចំនួនដែលគាត់មិនសូវយល់ដឹងហើយចំណុចនេះឃើញថាគាត់ចាញ់បោកវិញចឹងគឺដោយសារគាត់មានគំនិតមួយគាត់គំនិតថាអាចជាគាត់រឿងលុបលុនក៏បានដែរបាទដល់ពេលចាញ់បោកគេទៅចាប់ផ្ដើមភ័យភ្ញាក់ខ្លួនរត់ទៅឲ្យសមត្ថកិច្ចជួយរត់ទៅឲ្យសមត្ថកិច្ចជួយបាទ